បាទសួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ Channel Fox Monster Store។ OK នៅអ្នកគ្នាខ្ញុំ Admin Fox ហើយថ្ងៃនេះដែរគឺយើងអត់មកធ្វើអីទេគឺយើងនឹងមកលក់ Gold Pass មួយហើយយើងដឹងហើយថា season នៅក្នុងខែ10នេះគឺតាក់ទងទៅនឹងបុណ្យ Halloween ហើយអញ្ចឹង Gold Pass គឺវាចេញមកហើយគ្នាយើង Gold Pass គឺវាចេញមកហើយហើយ Gold Pass របស់យើងខែហ្នឹងគឺ Skin Queen អ្នកនរគ្នាគឺ Skin Queen ហើយអញ្ចឹងដែរ admin មានទទួល top up តាក់ទងទៅនឹង Clash Clan ហើយអញ្ចឹងតម្លៃធូរថ្លៃទេក្រោមទីផ្សារ Clan ហើយ channel នេះដែរគឺជា channel ដែល admin post សម្រាប់តែធ្វើវីដេអូ review តាក់ទងទៅនឹងការលក់ item នៅក្នុង Clash Clan ឬក៏លក់របស់របរផ្សេងៗនៅក្នុង Clan ណា។ហើយអញ្ចឹងដែរ channel នេះគឺ channel admin បង្កើតថ្មីទេគឺមានឈ្មោះថា Fox Monster Store អញ្ចឹងណាហើយអា channel ធំពីរទៀតមួយសម្រាប់ post វីដេអូមួយទៀតសម្រាប់ធ្វើការ live game តាក់ទងនឹង Clash Clan ហើយអា channel នេះគឺ admin លក់ផលិតផលតាក់ទងនឹង item Clash Clan ហើយ Gold Pass របស់យើងគឺចេញមកហើយគ្នាយើងគឺចេញមកហើយគឺខែហ្នឹងដែរគឺ skin queen របស់យើងដែលមានឈ្មោះថា Archer Hunter ហើយ skin ហ្នឹងក៏វាស្អាតម្យ៉ាងដែរអ្នកនរគ្នាមើលតែ effect skill វាទៅក៏កាចដែរតោះអឺចំពោះ skin ហ្នឹងដែរគឺ Gold Pass ហ្នឹងដែរគឺតម្លៃវាពេញគឺតម្លៃវា5.49ដុល្លារ5.49ដុល្លារហើយអញ្ចឹងដែរ admin លក់តែ4.70ទេអ្នកគ្នាគឺ4.70ទេហើយអញ្ចឹងគឺចំណេញយើងច្រើនខ្លាំងមែនតើហើយអញ្ចឹង5.49បើអ្នកនរគ្នាដាក់តាម admin អ្នកនរគ្នានឹងទទួលបានបកាបញ្ចុះតម្លៃបន្ថែមទៀតគឺតម្លៃវាតែ4.70ទេចំពោះ account ចំពោះ account ដែលមាន Gold Pass កន្លែងនេះតម្លៃវា1រៀល69ណាហើយអញ្ចឹង admin top up តែតម្លៃវាតែ1ដុល្លារកន្លះទេគ្នាយើងតែ1ដុល្លារកន្លះទេហើយអញ្ចឹងដែរតម្លៃវាប៉ុណ្ណឹងគឺវាធូរថ្លៃគឺសមរម្យខ្លាំងមែនតើ ហើយអញ្ចឹងបើសិនជាគ្នាយើងត្រូវការ top up ត្រូវការដាក់អីអាចតាក់ទងមក admin បាន Telegram admin ដាក់នៅ description វីដេអូហ្នឹងឬក៏នៅក្នុង comment គ្រាន់តែអ្នកគ្នាចុចទៅគឺអ្នកនរគ្នានឹងដល់ Telegram មកដល់ admin ហើយហើយអញ្ចឹងចាំ admin pin នៅក្នុង comment ហើយនឹង description ខាងក្រោមវីដេអូហ្នឹងអញ្ចឹងណាហើយតម្លៃវាប៉ុណ្ណឹងសមរម្យទេអ្នកនរគ្នាតម្លៃវា5.49តែ admin លក់តែ4.70ទេហើយអាចំពោះអា Gold Pass តម្លៃ1រៀល69គឺ admin លក់តម្លៃវា1រៀលកន្លះហើយអត្ថប្រយោជន៍វាគឺចំណេញយើងច្រើនខ្លាំងមែនទែនអ្នកនរគ្នាតម្លៃយើងយកលុយ4.70ដុល្លារបើតែទិញក៏ទិញអត់បាន skin ដែរហើយអញ្ចឹងអានេះយើងដាក់4.70ហើយយើងទទួលបាន skin មួយហើយពពួក magic item នេះអា magic item ផ្សេងៗនេះមកកណោទៀតហើយនឹងអឺធុងលុយធុងអីចឹងណាហើយ magic item នេះបើយើងយកលុយទៅទិញក៏វាអត់បានដែរ4.70ដុល្លារទិញទាំងអស់នេះហើយអត្ថប្រយោជន៍វាទី1គឺជាងយើងគឺវាធ្វើការ20% boost speed មានន័យថារាល់ការ upgrade រាល់ការបញ្ចុះអឺអឺ upgrade ឬក៏ស្អីស្អីហ្នឹងគឺវាបញ្ចុះទៅ20%ឲ្យយើងមានន័យថា upgrade 2ថ្ងៃវានៅសល់តែមួយថ្ងៃជាងអីចឹងណាហើយយើង upgrade ទៅគឺវាបញ្ចុះតម្លៃបញ្ចុះអីឲ្យយើងហើយធុងលុយ season bank ពេលដែលយើងចប់ទៅនេះពេលដែលចប់ទៅគឺយើងទទួលបាន30លាន30លាន gold 30លានទឹកពណ៌អាឈូកអឺ100000ទឹកខ្មៅអីចឹងទៅឬក៏30ម៉ឺនទឹកខ្មៅអញ្ចឹងទៅណាអ្នកគ្នាហើយអញ្ចឹងអាហ្នឹងគឺវាចំណេញយើងខ្លាំងមែនតើហើយអញ្ចឹងបើសិនជាគ្នាយើងត្រូវការ top up អីអាចអឺដាក់តាម admin បានតម្លៃធូរថ្លៃហើយថោកក្រោមទីផ្សារ clan អញ្ចឹងណាហើយអញ្ចឹងតម្លៃវាតែ4.70ទេអានឹងសម្រាប់ account ដែលមានតម្លៃ5.49ហើយតម្លៃ1រៀលកន្លះគឺសម្រាប់ account ដែលមានតម្លៃ1.69ហើយវីដេអូនេះគឺមានប៉ុណ្្នឹងទេអ្នកនរគ្នាតាក់ទងទៅនឹងការលក់ Gold Pass របស់ admin ហើយអញ្ចឹងគ្នាយើងត្រូវការដាក់អីកុំភ្លេចតាក់ទង admin មក Telegram admin នៅខាងក្រោម វីដេអូហ្នឹងនៅខាងក្រោម comment ហ្នឹងអ្នកនរគ្នាអាច chat មក admin បានអញ្ចឹងតម្លៃធូរថ្លៃក្រោមទីផ្សារ clan។ OK អ្នកនរគ្នាវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាចូលចិត្តហើយយើងជួបគ្នានៅវីដេអូក្រោយ bye bye។